គឺ ពិត ជា ឱកាស ល្អ ខ្លាំង ណាស់ ដែល យើង ត្រូវ រួម គ្នា គិត រួម គ្នា ធ្វើ រួម គ្នា អភិវឌ្ឍ ប្រទេស កម្ពុជា ឲ្យ មាន ការ រីក ចម្រើន រុង រឿង និង ក្លាយ ជា ប្រទេស អ្នក មាន នៅ លើ សកល លោក Rotha leadership សិក្សា ស្រាវ ជ្រាវ និង បង្កើត ភាព ជា អ្នក ដឹក នាំ នាង ខ្ញុំ សូម គោរព លោក អុកញ៉ា បណ្ឌិត ប៊ុន មនី ប្រធាន ក្រុម ប្រឹក្សា ភិបាល វិថី Micro Finance សូម គោរព ឯកឧត្តម លោក ជំទាវ អស់ លោក លោក ស្រី ដែល ជា Leadership Ambassador ឯកឧត្តម លោក អុកញ៉ា អស់ លោក លោក ស្រី តំណាង ស្ថាប័ន និង ដៃ គូ ទាំង អស់ ដែល មាន វត្តមាន នៅ ទី នេះ បងប្អូន សិស្ស និស្សិត និង មិត្តភក្តិ ទាំង អស់ ដែល មាន វត្តមាន នៅ ទី នេះ ជា ទី គោរព ថ្ងៃ នេះ ពិតជាពិសេសវិសាលមែនតែនដែលរដ្ឋាភិបាលលីដឌីងសហការជាមួយស្ថាប័នចំនួន 10 បានរួមគ្នារៀបចំធ្វើពិធីធ្វើបទបង្ហាញនិងសម្ពោធសិភៅភាពជាអ្នកមានកម្ពូលនៅថ្ងៃនេះនៅទីនេះតាងនាងខ្ញុំជាប្រធានសមាគមសហគ្រិនស្ត្រីកម្ពុជាក៏ដូចជាអ្នករៀបចំជួយចូលរួមក្នុងការរៀបចំកម្មវិធី នាងខ្ញុំផ្ទាល់សូមសម្ដែងការគោរពយ៉ាងជ្រាលជ្រៅចំពោះវត្តមានឯកឧត្តមលោកជំទាវអស់លោកលោកស្រីដែលបានចំណាយពេលដ៏មានតម្លៃនិងផ្ដល់កិត្តិយសចូលរួមក្នុងកម្មវិធីនេះសៀវភៅភាពជាអ្នកមានកម្ពូលនេះគឺជាស្នាដៃទី 3 របស់រដ្ឋាភិបាលលីដឌីងដែលបានសិក្សាស្រាវជ្រាវឆ្លុះបញ្ចាំងពីជីវិតពីគំនិតពីទស្សនៈពីការចាប់ផ្ដើមពីភាពដឹកនាំនិងពីរូបភាពខ្លឹមសារសំខាន់ៗរបស់អ្នកមានកម្ពូលនៅលើសកលលោកចំនួន 30 រូបចងក្រងជាសភៅមួយក្បាលដើម្បីឆ្លើយតបនឹងសំណួរថាធ្វើម្តេចដើម្បីក្លាយជាអ្នកមានតើអ្នកមានលើកលោកគេធ្វើយ៉ាងម៉េចទាំងការប្រឈមនិងការពោពេញទៅដោយការប្រកួតប្រជែងសៀវភៅនេះក៏ទទួលបាននូវការពិនិត្យកែលម្អនិងវាយតម្លៃខ្ពស់ពីថ្នាក់ដឹកនាំនៅកម្ពុជាយើងវាជាការពិតណាស់ ដែលមនុស្សគ្រប់គ្នានឹងក្រុមគ្រួសារហើយពួកគាត់បានចូលរួមសរសេរសារគាំទ្ររហូតដល់ 30 រូបក្នុងនោះរួមមានទាំងរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាមានទាំងលោកជំទាវរដ្ឋមន្ត្រីក្រសួងកិច្ចការនារីផងដែរនាងខ្ញុំពិតជាមានមោទនភាពណាស់ដែលបានមានឱកាសរួមគ្នាអភិវឌ្ឍជាមួយរដ្ឋាភិបាលលីដឌីងដើម្បីឲ្យការអភិវឌ្ឍ ដើម្បីអភិវឌ្ឍភាពជាអ្នកមានកម្ពូលនៅកម្ពុជាយើងបង្កើនភាពជឿនលឿនរីកចម្រើនភាពសម្បូររុងរឿងសម្រាប់យើងទាំងអស់គ្នាចាប់ពីថ្ងៃនេះតទៅយើងអាចនិយាយបានថានៅកម្ពុជាមនុស្សគ្រប់គ្នាអាចក្លាយជាអ្នកមានបានយើងនឹងសម្ពោធសិភៅយើងនឹងបង្ហាញខ្លឹមសារភាពជាអ្នកមានកម្ពូលដល់កម្ពុជាយើងទាំងមូលស្មារតីគាំទ្ររបស់ leadership ambassador ទាំង 6 រូប ដែលបានរួមគ្នាធ្វើបទបង្ហាញខ្លឹមសារនៃសិភើនេះក៏ដូចជាចំណាប់អារម្មណ៍គាំទ្ររបស់តំណាងដៃគូពាក់ព័ន្ធជាពិសេសវត្តមានរបស់លោកអុកញ៉ាបណ្ឌិតប៊ុនមនីបានផ្ដល់កិត្តិយសជាគណៈអធិបតីក្នុងពេលនេះញ៉ាងឲ្យកម្មវិធីនេះមានភាពអធិកអធមរីករាយនិងកក់ក្ដៅក្រៃលែងវត្តមានរបស់គណៈអធិបតីវាគ្មិនភ្ញៀវកិត្តិយសទាំងអស់គឺពិតជាបង្ហាញនូវស្មារតីគាំទ្រនិងវាយតម្លៃ ចំពោះសមិទ្ធផលស្រាវជ្រាវភាពជាអ្នកមានកម្ពូលរបស់រដ្ឋាភិបាលលីដឌីងហើយក៏ជាការលើកទឹកចិត្តដល់ក្រុមស្ថាប័នដៃគូយើងខ្ញុំឲ្យមានកម្លាំងស្មារតីក្នុងការបន្តការគាំទ្រនៅបេសកកម្មនេះនៅកម្ពុជាកម្មវិធីនៅថ្ងៃនេះអាចជាទិវាប្រវត្តិសាស្ត្រមួយដែលបង្ហាញពីអ្វីដែលខ្មែរយើងចង់បានខ្មែរយើងខិតខំសាមគ្គីគ្នាជួយជ្រោមជ្រែងគ្នាចេះរួបរួមគ្នាអភិវឌ្ឍឲ្យក្លាយជាអ្នកមានដើម្បី ជួយដល់ប្រទេសជាតិយើងទាំងមូលដែលខ្មែរយើងតែងតែមានវប្បធម៌ជួយគ្នានិងធ្វើឲ្យខ្មែរយើងខ្លាំងរឹងមាំនិងអស្ចារ្យនៅថ្ងៃអនាគតឯកឧត្តមលោកជំទាវលោកអុកញ៉ាអស់លោកលោកស្រីជាទីគោរពស្ថិតនៅក្នុងបរិបទដែលប្រទេសកម្ពុជាយើងមានសន្តិសុខពេញលេញមានការរីកចម្រើនស្ទើរគ្រប់វិស័យគឺពិតជាឱកាសល្អខ្លាំងណាស់ដែលយើងត្រូវរួមគ្នាគិតរួមគ្នាធ្វើរួមគ្នា អភិវឌ្ឍប្រទេសកម្ពុជាឲ្យមានការរីកចម្រើនរុងរឿងនិងក្លាយជាប្រទេសអ្នកមាននៅលើសកលលោក
ចំណេះដឹងបទពិសោធន៍ភាពជាអ្នកដឹកនាំកំពូលនៅលើលោកនេះពិតជាភាពចាំបាច់ណាស់សម្រាប់កម្ពុជាយើងសៀវភៅនេះអាចធ្វើឲ្យអ្នកសិក្សាស្រាវជ្រាវចងក្រងពីអ្នកមានកំពូលនៅលើដបទាំង30រូបបែងចែកជា6វិស័យពិតជាផ្ដល់នូវគន្លឹះដ៏សម្បូរបែបដើម្បីអ្វីដែលយើងប្រាថ្នាចង់បានសម្រាប់ធ្វើជាវិថីខ្លាយជាអ្នកមានគុណតម្លៃដ៏វិសេសវិសាលនេះគឺពិតជាមោទនភាពនិងជាឱកាសល្អសម្រាប់កម្ពុជាយើងហើយនាងខ្ញុំសូមអំពាវនាវឲ្យយើងបានអានដើម្បីជាគន្លឹះក្នុងការពិចារណាតាំងនាមឲ្យខ្ញុំជាប្រធានសមាគមសហគ្រិនស្ត្រីកម្ពុជាខ្ញុំបានអាននិងបានចាប់អារម្មណ៍ថាសហគ្រិនដែលជោគជ័យទាំងអស់នៅលើសកលលោកជាពិសេសសម្រាប់ជាសហគ្រិនស្ត្រីដែលចងក្រងនៅក្នុងសភៅនេះមានភាពជោគជ័យមែនប៉ុន្តែសម្រាប់សហគ្រិនដែលជោគជ័យគឺមិនមែនមានតែភាពមានបានតែមុខប៉ុណ្ណោះទេគឺយើងត្រូវការការមានបានជាត្រូវការមានសុភមង្គលដូច្នេះខ្ញុំសូមជូនសុភាសិតមួយដែលនិយាយថាពុតគ្រូកំត្រាប់ច្បាប់គ្រូទឹកត្រូវយកជាការបញ្ញាក់អារម្មណ៍ដល់អ្នកអានទាំងអស់ឲ្យមានការប្រុងប្រយ័ត្នក្នុងការពិចារណានៅក្នុងការអានសៀវភៅនេះយកប្រើប្រាស់ទៅតាមអ្វីដែលយើងចង់បានយើងចង់បានកន្លឹះនៅក្នុងការធ្វើអ្នកមានយើងអានតាមគាត់ប៉ុន្តែតាមអ្វីដែលខ្ញុំចាប់អារម្មណ៍សហគ្រិនស្ត្រីដែលក្នុងសៀវភៅនេះគាត់សិតអត់មានស្វាមីគាត់សិតលែងប្រៃទាំងអស់យើងត្រូវមានការពិចារណាឲ្យចាប់អារម្មណ៍ថាយើងមិនមានតែលុយមួយមុខទេដែលអាចរស់នៅបានការរស់នៅយើងត្រូវការមានសុភមង្គលយើងត្រូវការជួបជុំគ្នាប្តីប្រពន្ធជាមលប់រត់ជាដល់កូនចៅជាអ្នកបន្តវេនដូច្នេះយើងគួរជ្រើសរើសការអានយើងជ្រើសរើសផ្នែកណាមួយដែលយើងយកទៅអនុវត្តសម្រាប់ខ្លួនយើងយើងមិនមែនអានហើយធ្វើតាមទាំងអស់នោះទេនេះអ្វីដែលខ្ញុំចាប់អារម្មណ៍តាំងនាមដែលខ្ញុំជាប្រធានសមាគមសហគ្រិនស្ត្រីកម្ពុជាដែលស្ត្រីដែលពេលដែលយើងជោគជ័យទៅយើងក៏ត្រូវមើលអ្វីដែលភាពខ្សោយរបស់ស្វាមីនៅពីក្រោយថាស្វាមីរបស់ខ្លួននឹងខ្សោយជាងយើងត្រូវគោរពឲ្យតម្លៃគ្នាទៅវិញទៅមកទើបជាការជោគជ័យពិតប្រាកដពីព្រោះមិនមែនមានតម្លៃលុយទេដែលធ្វើឲ្យយើងជោគជ័យយើងត្រូវមានតម្លៃនៃសុភមង្គលចា៎ជាទីបញ្ចប់នាងខ្ញុំផ្ទាល់ខ្ញុំមានមោទនភាពណាស់ដែលបានសហការជាមួយរដ្ឋាភិបាល Leading និងស្ថាប័នផ្សេងទៀតសរុបចំនួន10បានរៀបចំវិធីធ្វើបទបង្ហាញសម្ពោធសិភៅនេះឡើងជ្រាបក្នុងឱកាសនេះដែរខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកហៅច័ន្ទរដ្ឋាដែលបានខិតខំសិក្សាស្រាវជ្រាវនិងចងក្រងសិភៅភាពជាអ្នកមានកំពូលនិងបដូចផ្ដើមឲ្យមានការធ្វើបទបង្ហាញពីខ្លឹមសារដែលបានសម្ពោធជាសាធារណៈនិងប្រយោជន៍ដល់ប្រជាជាតិយើងទាំងមូលសូមឲ្យស្មារតីនៃការខំប្រឹងប្រែងរបស់លោកក្លាយជាថ្នាលសាព្រោះនៃកម្លាំងរីកចម្រើនសម្បូររុងរឿងសម្រាប់កម្ពុជានាងខ្ញុំមានជំនឿចិត្តថាក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរម្នាក់យើងនឹងរួមគ្នាគាំទ្របុព្វហេតុថ្លៃថ្លារបស់លោកជាជាមិនខាននឹងចុងក្រោយនេះនាងខ្ញុំសូមជូនពរដល់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីសូមជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈបលៈកំបីគ្លៀងគ្លាតឡើយសូមអរគុណដើម្បីទទួលបានគតិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសៀវភៅភាពជាអ្នកមានកំពូលសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ